សេចក្តីផ្ដើមអំពីទំនាក់ទំនងរវាងកម្មករនិយោជិតនិងថ្នាក់គ្រប់គ្រងគោលការណ៍និងនីតិវិធីបណ្ដារោងចក្រភាគច្រើនជួបប្រទះនៅការកើនឡើងកាន់តែខ្ពស់នៃអត្រាលាឈប់របស់កម្មករនិយោជិតអំឡុងពេលដែលពួកគេបំពេញការងារក្នុងរយៈពេល 2-3 ឆ្នាំដំបូងហេតុដូចនេះហើយគួរផ្ដោតទៅលើការណែនាំតម្រង់ទិសការដាក់បញ្ចូលនិងការអភិវឌ្ឍកម្មករនិយោជិតថ្មីថ្មីនៅពេលកម្មករនិយោជិតថ្មីត្រូវបានជួលឲ្យមកធ្វើការនៅក្នុងរោងចក្ររបស់អ្នកពួកគេនឹងចាំបាច់ត្រូវដឹងព័ត៌មានសំខាន់សំខាន់មួយចំនួនអំពីការធ្វើការនៅក្នុងរោងចក្រប្រធានបទអាចរួមមានការណែនាំអំពីអាជីវកម្មរបស់រោងចក្រវិធាននានារបស់រោងចក្រសុវត្ថិភាពនិងក្រមសីលធម៌របស់អតិថិជនរបស់រោងចក្រជារឿយៗព័ត៌មានទាំងនោះត្រូវបានផ្ដល់ជូនដល់កម្មករនិយោជិតថ្មីថ្មីនៅក្នុងវគ្គណែនាំតម្រង់ទិសជាក្រុមមួយដែលធ្វើឡើងដោយបុគ្គលិកផ្នែកធនធានមនុស្សមួយរូបសម្រាប់រយៈពេលប្រហែល1ម៉ោងនៃការបង្ហាញនិងប្រាប់ត្រឹមតែមួយរយៈប៉ុណ្ណោះស្រមៃមើលថាអ្នកគឺជាកម្មករនិយោជិតថ្មីម្នាក់ប្រសិនបើមិនមែនទេនោះស្រមៃថាកូនប្រុសរបស់អ្នកកូនស្រីរបស់អ្នកក្មួយស្រីរបស់អ្នកឬក្មួយប្រុសរបស់អ្នកជាកម្មករនិយោជិតថ្មីនេះគឺជាការងារឃ្លាតឆ្ងាយពីផ្ទះដំបូងបំផុតបន្ទាប់ពីការសិក្សាអប់រំជាកំហិតនៅសាលាប្រហែលជាអ្នកមានអាយុត្រឹមតែ15ឆ្នាំប៉ុណ្ណោះអ្នកបានធ្វើដំណើរដល់សែនឆ្ងាយពីផ្ទះរបស់អ្នកនៅក្នុងប្រទេសហើយផ្លាស់មករស់នៅក្នុងផ្ទះដែលផ្ដល់ដោយរោងចក្រត្រឹមតែមួយថ្ងៃមុនអ្នកបានចំណាយយប់ដំបូងនៅក្នុងបន្ទប់ស្នាក់នៅរួមគ្នាជាមួយនឹងកម្មករនិយោជិតផ្សេងទៀតជាច្រើនប្រហែលមិនបានគេងលក់ស្រួលទេហើយឥឡូវអ្នកកំពុងតែអង្គុយនៅក្នុងវគ្គណែនាំតម្រង់ទិសនៅព្រឹកព្រលឹមដែលត្រូវបានផ្ដល់ជូនដោយរោងចក្រអ្នកអស់កម្លាំងខ្វល់ខ្វាយនិងរសាប់រសល់អំពីការងាររបស់អ្នកនិងមនុស្សម្នានៅក្នុងរោងចក្រវគ្គណែនាំតម្រង់ទិសគឺជាពេលវេលាដ៏ល្អបំផុតមួយដែលរោងចក្រអាចបង្ហាញនូវអ្វីដែលពួកគេផ្ដល់តម្លៃតើរោងចក្ររបស់អ្នកផ្ដល់តម្លៃទៅលើការរួមចំណែករបស់កម្មករនិយោជិតទៅលើភាពជោគជ័យជារួមរបស់រោងចក្រដែរឬទេតើអ្នកចង់ឲ្យកម្មករនិយោជិតម្នាក់ៗចូលរួមប្រកបដោយប្រសិទ្ធភាពក្នុងការទ្រទ្រង់ដល់សហគ្រាសនិងការងាររយៈពេលវែងរបស់ពួកគេដែរឬទេតើអ្នកចង់ឲ្យពួកគេយល់ថាថ្នាក់គ្រប់គ្រងរបស់រោងចក្រមានចិត្តរីករាយដែលមានពួកគេចូលមកធ្វើការដែរឬទេម្ដងនោះមនុស្សឆ្លាតម្នាក់ធ្លាប់និយាយថាមនុស្សអាចនឹងមិនចងចាំអ្វីដែលអ្នកបាននិយាយនោះទេប៉ុន្តែចងចាំនូវអ្វីដែលអ្នកធ្វើឲ្យពួកគេមានអារម្មណ៍ក
កម្មករនិយោជិតគឺជាមនុស្សដែលមានបញ្ញាញាណនិងអារម្មណ៍ចាប់តាំងពីថ្ងៃដំបូងរបស់ពួកគេថ្នាក់គ្រប់គ្រងត្រូវតែខិតខំជួយកម្មករនិយោជិតឲ្យមានអារម្មណ៍ថាត្រូវបានស្វាគមន៍ហើយពួកគេមានសក្តានុពលសំខាន់ក្នុងការរួមចំណែកជាសមាជិកមួយរូបនៃអង្គភាពរួមក្នុងការសម្រេចបាននៅគោលដៅរបស់រោងចក្រនិងរបស់និយោជិតការណែនាំតម្រង់ទិសនិយោជិតថ្មីជារឿយៗត្រូវបានធ្វើឡើងដោយផ្នែកធនធានមនុស្សពាក្យពេចន៍ជាច្រើនដែលបុគ្គលិកផ្នែកធនធានមនុស្សនិយាយគឺជាពាក្យថ្មីសម្រាប់កម្មករនិយោជិតទាំងឡាយអ្វីដែលបុគ្គលិកផ្នែកធនធានមនុស្សរៀបរាប់នៅក្នុងការណែនាំតម្រង់ទិសគឺជាព័ត៌មានចាំបាច់អំពីការធ្វើការនៅក្នុងរោងចក្រអ្នកត្រូវធ្វើឲ្យប្រកាសថារាល់កម្មករនិយោជិតថ្មីថ្មីចងចាំពាក្យទាំងនោះដូច្នេះតើរោងចក្រគួរធ្វើអ្វីដើម្បីឲ្យពួកគេអាចចងចាំបានអញ្ចឹងនិយាយឲ្យត្រង់ទៅមនុស្សអាចចងចាំបានតិចតួចណាស់នៅអ្វីដែលពួកគេឮនៅក្នុងវគ្គណែនាំតម្រង់ទិសនេះមិនមែនមានន័យថាអ្នកមិនគួរមានការណែនាំតម្រង់ទិសនោះទេតាមពិតការណែនាំតម្រង់ទិសនេះអាចមានប្រសិទ្ធភាពខ្ពស់ប្រសិនបើវាត្រូវបានធ្វើឡើងតាមរបៀបដែលអាចចងចាំបានពីសំណាក់អ្នកសម្រាប់សម្រួលការសិក្សាដ៏ល្អម្នាក់អ្វីដែលពួកគេត្រូវការគឺចង់ឲ្យពួកគេអាចរៀនអំពីប្រធានបទសំខាន់ៗនៅពេលដែលពួកគេពិតជាចង់ដឹងអំពីវាហេតុដូចនេះរោងចក្រគប្បីផ្ដល់ជូននៅសៀវភៅណែនាំនិយោជិតដែលត្រូវបានសរសេរបែបសាមញ្ញនិងជូនវាដល់កម្មករនិយោជិតថ្មីៗនៅចុងបញ្ចប់នៃវគ្គណែនាំតម្រង់ទិសសៀវភៅណែនាំនេះអាចធ្វើទៅបានតាមរបៀបជាច្រើនវាអាចជាទម្រង់រូបភាពដូចជាគំនូរសាមញ្ញឬធ្វើឡើងក្នុងទម្រង់រឿងប្រលោមលោកដែលមានរូបភាពសៀវភៅណែនាំនេះមិនគួររៀបរាប់លម្អិតពេករហូតដល់វានឹងក្លាយជាកូនសៀវភៅណែនាំដ៏ក្រាស់នោះឡើយដើម្បីឲ្យវាមានប្រយោជន៍ក្នុងការឆ្លើយតបនិងការសាកសួរព័ត៌មានបន្ថែមវាគួរមានរាយនៅឯកសារយោងនានាដូចជាលេខទូរស័ព្ទរបស់មនុស្សដែលអាចទាក់ទងបានឬអ្នកផ្ដល់សេវាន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 ិងឬឈ្មោះរបស់បុគ្គលិកឬតំណាងកម្មករនិយោជិតផ្នែកធនធានមនុស្សរបស់រោងចក្រដែលនិយោជិតអាចទាក់ទងសុំការពិគ្រោះយោបល់បានកម្មករនិយោជិតគួរទទួលស្គាល់ការទទួលបានជាលេខលាក់អក្សរដើម្បីឲ្យពួកគេផ្ដល់តម្លៃដល់សិភើណែនាំថាជាឯកសារយោងផ្លូវការរបស់រោងចក្រចូលប្រកាសថាសិភើណែនាំនេះត្រូវបានធ្វើបច្ចុប្បន្នកម្មជាប្រចាំសិភើណែនាំសម្រាប់បណ្ដាអ្នកគ្រប់គ្រងនិងបុគ្គលិកផ្នែកធនធានមនុស្សក៏គួរតែមានផងដែរដែលអាចរួមបញ្ចូលនៅ1. ទស្សនៈនៃការគ្រប់គ្រងទួលនីតិ 2. ការវាតម្លៃនិយោជិត 3. ការបង្ហាត់បង្រៀននិយោជិត 4. ការដោះស្រាយបណ្ដឹងសាទុក 5.
5ដំណើរការនៃការស្នើសុំទាមទារ6ទម្រង់ផ្ទៃក្នុង7ការគណនាប្រាក់ឈ្នួលនិងអត្ថប្រយោជន៍នានាផ្សេងទៀតព្រោះសិស្សភើណែនាំទាំងអស់ក៏គូបញ្ជាក់ឲ្យបានច្បាស់នៅបទល្មើសនានាដែលមិនអាចចរចាបានហើយនឹងបណ្ដាលឲ្យឈានដល់ការបញ្ឈប់ពីការងារនិងការរំលោភបំពានដែលត្រូវបានរាយការណ៍ទៅកាន់អាជ្ញាធរផ្នែកច្បាប់សិស្សភើណែនាំនេះអាចក្លាយជាឧបករណ៍ប្រស័យទាក់ទងដ៏មានប្រសិទ្ធភាពនឹងជាឯកសារយោងសម្រាប់អ្នករាល់គ្នានៅក្នុងរោងចក្ររបស់អ្នកនៅពេលគោលការណ៍និងនីតិវិធីត្រូវបានបង្កើតឡើងជូនដំណឹងនិងដាក់ឲ្យអនុវត្តបញ្ហានានានៅក្នុងកន្លែងធ្វើការអាចត្រូវបានរៀបការប្រកបដោយប្រសិទ្ធភាពនិងដោះស្រាយប្រសិនបើនឹងនៅពេលដែលបញ្ហាទាំងនោះកើតឡើងសុវត្ថិភាពរបស់កម្មករនិយោជិតជានិច្ចកាលគួរតែជាអាទិភាពហើយរាល់កម្មករនិយោជិតដែលក្នុងកាន់មុខតំណែងដែលពួកគេត្រូវបានតម្រូវឲ្យចាត់ចែងសារធាតុគីមីគ្រោះថ្នាក់គ្រឿងចក្រធន់ធ្ងន់ឬកំពុងធ្វើការនៅក្នុងបរិយាកាសប្រឈមដោយភាពគ្រោះថ្នាក់គួរទទួលបាននូវការបណ្ដុះបណ្ដាលផ្នែកសុវត្ថិភាពអំពីវិធីដែលពួកគេអាចបំពេញការងារប្រកបដោយសុវត្ថិភាពនិងអ្នកដែលពួកគេអាចនិយាយជាមួយប្រសិនបើពួកគេមានចម្ងល់